អ្នកនាំពាក្យរដ្ឋាភិបាលបានបញ្ចេញប្រតិកម្មភ្លាមៗតបទៅនឹងការលើកឡើងរបស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រី Rona Smith ដែលទាមទារឲ្យមានការបោះឆ្នោតឃុំសង្កាត់ឡើងវិញនោះថាជាការជ្រៀតជ្រែកចូលក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានលើកឡើងនៅលើគណនី Facebook របស់លោកនៅថ្ងៃនេះថាការលើកឡើងរបស់អ្នកស្រី Rona Smith ក្នុងកិច្ចការទាមទារឲ្យមានការបោះឆ្នោតឃុំសង្កាត់នេះគឺជាការបង្ហាញយ៉ាងច្បាស់មិនអាចប្រកែកបាននៅនិន្នាការនយោបាយហួសពីការទទួលខុសត្រូវនិងកាតព្វកិច្ចរបស់មន្ត្រីតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជារូបនេះទេលោកផៃស៊ីផានសម្ដែងការសោកស្ដាយនិងភ្ញាក់ផ្អើលបំផុតចំពោះការលើកឡើងរបស់មន្ត្រីអង្គការសហប្រជាជាតិរូបនេះតាមរយៈសេចក្តីថ្លែងការណ៍ឬរបាយការណ៍ដែលកម្ពុជាពុំអាចទទួលយកបាននោះអ្នកនាំពាក្យរដ្ឋាភិបាលលោកហ៊ុនសែនដដែលនេះបានចាត់ទុកសេចក្តីថ្លែងការណ៍ឬរបាយការណ៍របស់អ្នកស្រីRona Smith គឺជាការឈ្លានពាននិងជ្រៀតជ្រែកដល់កិច្ចការរបស់កម្ពុជាដែលជារដ្ឋអធិបតេយ្យពេញលេខមួយលោកបន្តថាការបោះឆ្នោតរបស់កម្ពុជាទោះបីជាការបោះឆ្នោតឃុំសង្កាត់ក្តីឬថ្នាក់ជាតិក្តីគឺជាកាតព្វកិច្ចរបស់រាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋខ្មែរអាស្រ័យទៅតាមច្បាប់នៃការបោះឆ្នោតដែលមានចែងប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីអ្នកស្រី Rona Smith បានបង្ហាញរបាយការណ៍ស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវកាលពីម្សិលមិញអ្នកស្រីក៏បានលើកឡើងពីកង្វល់ជុំវិញបញ្ហាសិទ្ធិមនុស្សនិងសេរីភាពនៅកម្ពុជាដោយប្រាប់ទៅសមាជិកទាំងអស់ថាដល់ពេលវេលាត្រូវពិនិត្យឡើងវិញចំពោះបញ្ហាទាំងអស់នេះហើយលើកពីនេះទៅទៀតអ្នកស្រីក៏បានលើកឡើងអំពីការដកហូតអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជាង 5,000 អ្នករបស់គណៈបក្សប្រជាជាតិក្រោយបាក់នេះត្រូវបានរដ្ឋាភិបាលរំលាយកាលពីចុងឆ្នាំ2017ជាថ្មីម្ដងទៀតអ្នករាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សរូបនេះក៏បានស្នើឲ្យមានការរៀបចំបោះឆ្នោតឃុំសង្កាត់នៅកម្ពុជាឡើងវិញលើកពីនេះត្រូវដោះលែងប្រធានគណៈបក្សប្រជាជាតិលោកកឹមសុខានិងអ្នកជាប់ឃុំនយោបាយផ្សេងទៀតនៅក្នុងខែកញ្ញានេះសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍របស់ខ្លួនជាបន្តបន្ទាប់ចំនួន2លើករួចមកហើយដោយជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបង្ហាញជំហរជាក់លាក់ក្នុងការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពិតប្រាកដនៅកម្ពុជាតាមរយៈការដោះលែងលោកកឹមសុខានិងអ្នកជាប់ឃុំផ្សេងទៀតដែលត្រូវបានចាប់ខ្លួនតាមទំនឹងចិត្តនិងឥតលក្ខខណ្ឌមួយចំនួននោះ